ងចក្រអគ្គិសនី400មេហ្គាវ៉ាត់នៅលវីអែមនិងសាំងសង់ចប់ជាស្ថាបនិកនៅខេត្តធនូនេះគម្រោងសាំងសង់រោងចក្រដើរដោយប្រេងខ្មៅនិងអូស្ម័នអនុភាព400មេហ្គាវ៉ាត់នៅក្នុងស្រុកលវីអែមសម្រាប់បានប្រមាណ 95% ដោយគ្រោងនឹងបញ្ចប់ទាំងស្រុងនៅពាក់កណ្ដាលខែធ្នូឆ្នាំ2020នេះបើយោងតាមរដ្ឋមន្ត្រីក្រសួងរ៉ែនិងធម្មពលអាយ៉ដាំស៊ុយសែមក្នុងដំណើរទស្សនកិច្ចទីតាំងគម្រោងកាលពីថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2020ជាក់ស្ដែងរោងចក្រនេះធ្លាប់បានគ្រោងទុកម្ដងហើយថានឹងភ្ជាប់ចូលបណ្ដាជាតិកាលពីខែសីហាកន្លងមកនេះប៉ុន្តែក្រោយមកគម្រោងត្រូវបានពន្យារពេលអាយ៉ដាំវីកទ័រសូណាអ្នកនាំពាក្យក្រសួងរ៉ែនិងធម្មពលបានលើកឡើងកាលពីពេលថ្មីថ្មីនេះថាការពន្យាពេលបញ្ចប់ការសាងសង់រោងចក្រធម្មពលខាងលើនេះគឺដោយសារតែការរីករាលដាលជំងឺ COVID-19 និងតម្រូវការធម្មពលធ្លាក់ចុះឆ្នាំនេះដោយសារតែការបិទរោងចក្រមួយចំនួនដោយសារ COVID-19 គូបញ្ជាក់ផងដែរថាគម្រោងនេះត្រូវបានសាងសង់នៅលើផ្ទៃដីសរុប43ហិកតាក្រោមទុនវិនិយោគប្រមាណ$380,000,000គម្រោងចែកចេញជា2ផ្នែកធំៗទី1គឺការសាងសង់រោងចក្រម៉ាស៊ីនភ្លើងអនុភាពទំហំ200មេហ្គាវ៉ាត់នាំចូលពីប្រទេសហ្វាំងឡង់និងសាងសង់ដោយក្រុមហ៊ុនចិន China Gensuba Group Corporation និងទី2គឺជាការសាងសង់រោងចក្រម៉ាស៊ីនភ្លើងអនុភាព200មេហ្គាវ៉ាត់នាំចូលពីប្រទេសអាល្លឺម៉ង់និងត្រូវសាងសង់ដោយក្រុមហ៊ុនចិន China National Heavy Machinery Corporation